ចអណ្ដែតគ្រប់អង្គទាំងអស់យើងខ្ញុំប្រកាសអាណាសូមអុជនៅទៀនធូបស្វាយសូមពរជ័យសូមអុជឈ្នះអស់សត្រូវទាំងឡាយទុកធុកថោថោដល់ទៅអស់លេងក្លំThank you.
ំអញ្ជើញស្ដេចពវីសវណ្ណកវេរនាជវៃឆក់ឆក់វៃណតាចាស់ស្រុករក្សាផែនភពគ្រប់ទិសទីតំបន់ទាំងអស់សូមអញ្ជើញមកសំដែងនៅអេបទីសាយឲ្យទៅសពសាបការដល់យើងចំទាំងឡាយគ្រប់គ្រប់គ្នាអងភ្លេងមហារិទ្ធអាចារ្យព្រះសហៃព្រះគ្រីព្រះខ្វាយព្រះបតីព្រះអិសី18ព្រះអង្គនិងព្រះពុស្នោការពវេសកម្មបញ្ញខេទេវបុត្រព្រះមហោសត្វខ្ញុំសូមទ្រង់ព្រមតាស្ដេចយាងមកគង់ប្រថាប់លើទីបូជាសូមព្រះអង្គព្រះមេត្តាប្រសិទ្ធិពរឲ្យពរដល់យើងខ្ញុំទាំងឡាយគ្រប់គ្រប់គ្នាអងភ្លេងរួសាមឡាThank you.
្រីដែលមានរិទ្ធីចេស្នាក្នុងបព្វតាព្រះព្រៃមហាមពៀនផងកន្លែងនេះសូមអញ្ជើញព្រៃព្រាយពីសឿសន្តានាបងទុកកំចាត់បងភ័យកំចាត់បងរោគទាំងអស់ឲ្យវិញ្ញាបត្រទៅអងភ្លេងជឿឆឹងThank you.
កាយព្រះអង្គក្រុងគ្រាឥឡូវនេះអងភ្លេងឡុងសុងThank you.
មកមកអុយខ្លាយទៅតាំងចិត្តឲ្យបុលសុខទៀតធ្វើចិត្តឲ្យប្រៃឡើងបានបានតគាត់ថាមិននេះទេមិននេះទេខ្ញុំបកអណាសូមរតនីនិមន្តសម្ដេចដាច់ជាងជើញព្រះគ្រូគ្រប់ព្រះអង្គទាំងអស់ឋានស ாய் នៅចង្ហាន់ក៏ស្ងោយThank you.
បាំនេះហើយនឹងបានទទួលទួឆន្ទសោយនៅទេយ្យវត្ថុគ្រឿងសក្ការៈដែលយើងខ្ញុំរៀបចំថ្វាយបូជាជាសរេចឲ្យនេះហើយយើងខ្ញុំសូមថ្វាយបង្គំនិមន្តស្ដេចយាងអញ្ជើញព្រះគ្រូគ្រប់ព្រះអង្គវើទៅគង់កាន់ដែលមានឋានរបស់ព្រះអង្គដូចដើមវិញអងភ្លេងជឿនអតកោសិក្ខាចម្រើនដោយអាយុខណ្ឌវត្តកោសិក្ខាចម្រើនដោយព្រះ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 វត្តកោសិក្ខាចម្រើនដោយកម្លាំងវណ្ណវត្តកោសិក្ខាចម្រើនដោយពណ៌សម្បល់កាយសុខវត្តកោសិក្ខាចម្រើនដោយសពខោនប្រសាទពទាសូមឲ្យមានដល់អ្នកឲ្យបានសពសពកាយទុក្ខរោគកម្មាវេរាសេចក្តីទុក្ខនឹងរោគនឹងភ័យនឹងទាទាំងឡាយក្តីសោកកាលសត្វទុក្ខសម្បត្តិមានសេចក្តីសោកទាំងឡាយក្តីសត្រូវនឹងឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយយ៉ាបេអន្តរាយទាំងឡាយដែលជ្រើសក្តីមណ្ឌសន្តោចតេចសាសូមឲ្យវិញ្ញាណបាត់ទៅដោយតែជាឯអារភិមមានពុទ្ធជាមធ្យមជាដើមនៅជាសត្វទីតាំងលាភសេចក្តីសម្បត្តិនៃជ័យជំនះក្តីក្របក្តីលាភក្តីសោតិភាកយ៉ាងសកម្មកម្លាំងសួរស្រីក្តីជោគជ័យអរក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាចកបណ្ណោចពុញ្ញសេរីក្តីអាចក្តីពណ៌សម្បល់កាយក្តីភូកានវធិយសបាភូកសានពទាក្តីសេចក្តីចម្រើនក្តីមានយុះក្តីចតបាសាជាអាយុចាក់អាយុប្រមាណ100ឆ្នាំក្តីទីប្រកបទីប្រវត្តិទៅក្តីសម្បាច់នៃកិរិយាចំជីវិតជាសុខក្តីក្រុមនេះសូមឲ្យមានដល់ណែអរគុណគាត់មកសត្វពពជ័យហើយយើងអស់គ្នាបានកំពុងចម្រើនអាហ្នឹងអាស្ដាប់វិញតាមមែនទេអាហ្នឹងតាមទៅថ្ងៃនេះថ្ងៃនេះដល់ថ្ងៃនេះអរខ្ញុំសុំពី3ខ្សែទៅផ្ទះដល់ខ្សែ